មានរឿងនឹកស្មានមិនដល់មួយបានកើតឡើងនៅលើដើមក្រូចឆ្លងរបស់នាងខ្ញុំកាលពីព្រឹកមិញពេលដែលរៀបចេញនឹងធ្វើការគឺនាងខ្ញុំបានទៅមើលដំណាំនៅជុំវិញផ្ទះឃើញដើមក្រូចឆ្លងគឺមានលាស់ត្រួយថ្មីបងប្អូនហើយក៏មិននឹកស្មានថាដល់ម្លឹងដែរបងប្អូនហើយនិយាយពីថាត្រួយហ្នឹងណាលាស់លឿនបងប្អូនចាកាលពីព្រឹកត្រឹមតែកន្លះចង្អាមដែលខ្ញុំចង្អុលហ្នឹងទេបងប្អូនដល់ពេលល្ងាចឡើងបងប្អូនហើយគឺឡើងមួយចង្អាមតែម្ដងណាល្អអើយល្អយ៉ាងហ្នឹង